សូមជម្រាបសួរដល់ប្រិយមិត្តអេសវរីក្រុមមិនទាំងអស់គ្នាវាជួបជាមួយនេះខ្ញុំម្ដងទៀតហើយនេះខ្ញុំស្រីនិនដែលជារីក្រុមមិនកសាឋាននៅក្នុងក្រុមហ៊ុនអេសវរីក្រុមមិនសម្រាប់ថ្ងៃនេះផងដែរនេះខ្ញុំមានជាឱកាសការងារថ្មីមួយទៀតហើយគឺតាក់ទងជាមួយនឹងតួនាទី IT support ដែលស្ថិតនៅក្នុង clinic មួយកន្លែងនៅក្នុងរាជធានីភ្នំពេញសម្រាប់ឱកាសការងារនេះផងដែរគឺចង់បានបេក្ខជនដែលមានបទពិសោធន៍តាក់ទងជាមួយនឹង IT support ចាប់ពី2ឆ្នាំឡើងទៅហើយអាចប្រើប្រាស់ទៅលើភាសាអង់គ្លេសបានល្អតាក់ទងជាមួយនឹងប្រាក់ខែវិញគឺទទួលបានចំនួន500ដុល្លារសម្រាប់ឱកាសការងារនេះបងប្អូនអាចធ្វើការតំណែងនេះខ្ញុំផ្ទាល់សម្រាប់ព័ត៌មានលម្អិតតាមរយៈលេខទូរស័ព្ទ0669 900 599 095 333 797 ឬក៏អាចផ្ញើ CV ទៅកាន់ email recruitment.fy@asinberg.com សូមអរគុណ